នឹងហើយបងប្អូននេះរោងកំសត់នៅចំការក៏ដូចនៅស្រះបង្កងអញ្ចឹងណាស្រះនេះពីដើមឡើយវាដោយសារកវ៉ាត់វាទាបអញ្ចឹងខ្ញុំកែមកដាក់ឲ្យខ្ពស់ដើម្បីឲ្យវាផុតទឹកទន្លេអញ្ចឹងណាពីដើមមកយើងឈូសដោយត្រាក់ទ័រទេឥឡូវយើងយកអេសកាមកកាយដាក់កវ៉ាត់ឲ្យខ្ពស់ព្រោះឆ្នាំថ្មីយើងចាំទៅវាបរាជ័យខានបានបកងលក់មួយឆ្នាំអញ្ចឹងណាដល់អញ្ចឹងឆ្នាំនេះកែដាក់ឲ្យខ្ពស់ហ្នឹងដើម្បីត្រៀមនឹងដាក់កូនព្រោះតំបន់ខ្ញុំនេះវារាំងណាបងប្អូនខែ6ទៅហើយវាអត់តាន់មានទឹកមើលហូបខ្ញែងចាំតែមានទឹកអានយកមកដាក់យកបកងពីផ្ទះមកដែលយើងបង្កាត់បានណាយកមកដាក់ដល់អញ្ចឹងរងចាំទឹកហ្នឹងហើយរងចាំទឹកគេថាអ្នកស្រែនិយាយពីរឿងស្រែហើយឯអ្នកធัวអានិយាយពីរឿងធัวអាអ្នកស្រែនិយាយពីរឿងស្រែហ្នឹងគឺនិយាយពីរឿងមេឃរឿងភោគផលធ្វើមិនបានច្រើនធ្វើមិនបានតិចឯអ្នកធัวអាក៏និយាយពីរឿងធัวអាធ្វើមិនបានបនច្រើនធ្វើមិនបានបនតិចធ្វើបែបបត់មិនឲ្យត្រូវមកឲ្យដឹកនាំផ្លូវខុសដល់ពេលខ្ញុំនេះអ្នកចិញ្ចឹមសត្វចិញ្ចឹមបកងពួកខ្ញុំស្រឡាញ់សត្វចិញ្ចឹមអញ្ចឹងក៏ខ្ញុំនិយាយពីរឿងសត្វរឿងបកងនេះឯងមិនដឹងនិយាយអីនិយាយទៅពីរឿងសត្វហ្នឹងឯងអញ្ចឹងបងប្អូនមួយចំនួនគាត់តែងតែចាប់អារម្មណ៍ហើយក៏ឆែក Facebook ហ្នឹង Facebook គាត់មិនដឹងតែនិយាយពីអីឃើញនិយាយតែរឿងបកងហើយខ្ញុំបើខ្ញុំចាំបកងមិនដឹងនិយាយអីនិយាយតែរឿងបកងហ្នឹងឯងចឹងនិយាយដើម្បីឲ្យប្រេនឬក៏អ្នកចិញ្ចឹមដូចគ្នាហ្នឹងតាមដានមើលលេងខ្លះលោចាប់អារម្មណ៍ចង់ចាំអីក៏យើងអាចមើលលេងបានអញ្ចឹងណាបងប្អូនហើយពីរឿងអាសត្វនេះវាមានចំណុចស្រួលនិងចំណុចលំបាកហើយចំណុចស្រួលហ្នឹងវាស្រួលត្រង់ចេះត្រង់ថាឲ្យតែយើងប្រកាត់ពូជបានគឺវាល្អត្រង់ថាកាត់ពូជបានហើយវាអត់មានអស់ទៅហុយអស់អីទេយើងទិញកូនគេបានតែម្ដងយើងអាចប្រកាត់ខ្លួនឯងបានហ្នឹងហើយឯចំណីរបស់វានេះបងប្អូនមិនមានអីចេកយើងក៏មានហើយវាស៊ីច្រើនមុខទៀតពោតសណ្ដែកលពៅឬក៏ស្វាយរបស់ដែលអត់គេចោលហ្នឹងយើងអាចរើសយកមកឲ្យវាស៊ីបានហ្នឹងហើយឯចំណុចលំបាកហ្នឹងលំបាកត្រង់ចេះបងប្អូនបាក់ថងថាបើយើងរៀបប្រព័ន្ធការពារអត់បានទេយើងមិនបិទស្បៃបិទអីទេឬក៏លើកកវ៉ាត់វាមិនបានខ្ពស់ទេវាត្រូវចេញអស់វាខាតបងតែវាមិនខាតអីច្រើនទេទៀតហ្នឹងហើយវាខាតត្រង់ថាពេលវេលារបស់យើងអញ្ចឹងណាវាខុសពីត្រីយើងទិញកូនគេហើយយើងត្រូវទិញចំណីឲ្យវាស៊ីទៀតអានេះឲ្យតែយើងប្រកាត់ពូជបានចំណីវាអត់មានពិបាកអស់លុយអីទេអញ្ចឹងវាល្អត្រង់អញ្ចឹងហើយឯតម្លៃរបស់វា1គីឡូ3 4 10រៀល5 10រៀលដែរអញ្ចឹងវាស្មើនឹងស្រូវយើងមួយបាវណាហើយបើយើងធ្វើបានមួយឆ្នាំ2 300គីឡូអាហ្នឹងគេថាយើងធ្វើបានតិចអញ្ចឹងណាវាស្មើនឹងស្រូវ4 5 10 តោនដែរអញ្ចឹងថាលបនេះវាព្រោះចោលអត់កើតយើងជាបន្តទៅទៀតហើយឆ្នាំថ្មីហ្នឹងវាខាតលក់មួយឆ្នាំដោយសារលក់ឲ្យឈ្មួញចិត្តទៅឲ្យលុយដល់លក់ឲ្យអ្នកតលេមិនឲ្យលុយណាបោកយកទៅបាត់
của các bạn dân Việt tiệm mới với chênh ở là liền chẳng á hay về là o trong thà sẵn này về ọt cà phê vì si tràn một mấy công ta về ọt cà phê vì si phê tịch si ở trăm sam sắp phê rồi ấy tề vì sưu trong chẳng ai nên năm đấy dân cài xa này ban tầm mùi tề dân đã có vặt hay dân có về tùm chạp đàm tình côn tình ấy dùng mà đã đầm bầy ban bụi tới có không cài ban trầm tầm mùi tề hay năm cõi và hai chia ai cài bằng to tiết ni sra cha nên có vặt về tiếp hay năm cõi dân vô ska máu dân đã có vặt thêm bị lơ ban của pua mà mai tiết nhưng ai bari vô côn vô ấy mà đã ởក្នុងស្រះនេះទៀតហើយស្រះនេះវាមាន3ស្រះនោះអាខាងដើមចេកហ្នឹងមួយស្រះទៀតប៉ុន្តែដោយសារសពឆ្នាំតាពីខ្ញុំចាំមកវាត្រូវលិច2ដងហើយអញ្ចឹងវាបានខ្លះអត់ខ្លះលបនេះវាស្ដាយបើយើងកុំឲ្យតែវាលិចទឹកទលេអ្នកទលេទិញទៅមិនឲ្យលុយតែវាបានជោគជ័យវាមិនបានអីប្រហែលគ្រាន់ថាវាបានចាយតបសំមួយយើងស្រែចំការអញ្ចឹងណាប៉ុន្តែមិនតនេទេបងប្អូននេះស្រះនេះត្រីក្រហមខ្ញុំដាក់ត្រីក្រហមហើយខ្ញុំអត់បានបូមអីទេខ្ញុំទុកឲ្យបាន2ឆ្នាំហើយខ្ញុំបូមឲ្យបានធំបន្តិចព្រោះសាសយើងវានៅតនេដែរអញ្ចឹងទុកវាចោលសិនទៅអញ្ចឹងណាហ្នឹងហើយបងប្អូនមានតែប៉ុណ្្នឹងឯងវីដេអូរបស់ខ្ញុំវាមិននិយាយពីរឿងអីទេយើងរឿងមកកងនៃការចិញ្ចឹមអីតែប៉ុណ្្នឹងឯងបងប្អូនចាប់អារម្មណ៍ page របស់ខ្ញុំនឹង Facebook ចូលមើលលេងទៅខ្លះលោមានចំណេះដឹងថ្នាក់ក្នុងខ្លួនព្រោះចំណេះដឹងវាមិនតែធ្ងន់អីទេថ្ងៃណាយើងត្រូវការយើងអាចយកមកប្រើបានអញ្ចឹងណា